បាទអ្នកទាំងអស់គ្នាអឺបើសិនជាយើងចង់សួរគេថាតើអ្នកញ៉ាំបាយហើយឬនៅហើយភាសាចិនគេនិយាយថាម៉េចបាទឥឡូវយើងមកមើលទាំងអស់គ្នាបាទគឺនេះ你吃饭好了吗？你吃饭好了吗？បាទដូចយើងដឹងហើយគឺ 你 គឺអ្នកត្រូវទេបាទហើយ 吃 បាទគឺញ៉ាំណាញ៉ាំ 吃 ញ៉ាំហើយ 饭 饭 គឺបាយបាទបកយើងបកថាបាយបាទហើយ 好了吗好了吗ហ្នឹងគឺហើយឬនៅបាទ好了吗បាទ你吃饭好了吗បាទនេះគឺជាអឺសំណួរដែលយើងសួរគេថាតើអ្នកញ៉ាំបាយហើយឬនៅបាទហើយចម្លើយរបស់យើងបាទបើសិនជាយើងញ៉ាំរួចគឺយើងនិយាយថា我吃好了我吃好了បាទដូចយើងដឹង我គឺខ្ញុំណាបាទខ្ញុំ我吃好了បាទណាខ្ញុំញ៉ាំរួចហើយបាទប៉ុន្តែបើសិនជាយើងអត់ទាន់ញ៉ាំទេគឺ我还没我还没ពាក្យថា还没ហ្នឹងគឺនេះពាក្យថា还没នេះគឺអឺមិនទាន់មិនទាន់ញ៉ាំទេមិនទាន់រួចរាល់បាទ我还没吃ខ្ញុំមិនទាន់ញ៉ាំទេបាទ我还没吃。